នៅក្នុងវីដេអូនេះគឺអ្នកទាំងអស់គ្នានឹងមកធ្វើនៅ Mania Fake បែបនេះបានដោយងាយស្រួលយើងគ្រាន់តែចុចតាមមួយ click ទេជាមួយនឹង template មួយនេះដែលអ្នកទាំងអស់គ្នាអាច download បាននៅក្នុង channel Telegram របស់ខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅ download file template PSD ហ្នឹងពីក្នុង channel Telegram របស់ខ្ញុំបានបន្ទាប់ពី download ហើយអ្នកទាំងអស់គ្នាធ្វើការបើកចូលមកក្នុង Photoshop មកគឺយើងនឹងបាន file បែបហ្នឹងអញ្ចឹងដើម្បីធ្វើការ edit ដាក់រូបភាពរបស់អ្នកទាំងអស់គ្នាចុច double click លើ smart object ហ្នឹងដែលខ្ញុំដាក់ថា edit here នេះយើង double click មកហើយអ្នកទាំងអស់គ្នាអាចធ្វើការ import នៅរូបភាពរបស់អ្នកទាំងអស់គ្នាចូលឧទាហរណ៍ថាយើង import នៅរូបភាពមួយនេះយើងទាញទម្លាក់ចូលមកបន្ទាប់មកអ្នកទាំងអស់គ្នាចុច Ctrl S ទៅដើម្បី save គឺបានហើយយើងចូលទៅកាន់ document ដើមរបស់យើងវិញទៅគឺរូបភាពហ្នឹងគឺវានឹងធ្វើការ edit មកកាន់ document ដើមរបស់យើងហើយដែលយើងនឹងទទួលបាននៅ Mania Effect បែបហ្នឹងគឺងាយស្រួលធ្វើមែនតើអញ្ចឹងអាចចូលទៅ download នៅក្នុង channel Telegram របស់ខ្ញុំបានជួបគ្នានៅវីដេអូក្រោយ